ថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបលេងយកកីឡាករ Legend ណាកីឡាករកាត់ Epic បងប្អូនកាត់ល្អកាត់ Epic ទេបងប្អូនហើយឥឡូវយើងចូលមើលទាំងអស់គ្នាទៅហើយកន្លែងនេះដែរបងប្អូនយើងចូលមកយើងកន្លែងនេះយើងរើសអញ្ចឹងណាបងប្អូនរើសយើងចង់លេងនៅអាស៊ីយើងឬមួយលេងអឺរ៉ុបអីចឹងណាហើយបើយើងលេងអាស៊ីយើងចុចលើលេងអាស៊ីនោះខាងក្រោមនេះហើយបើយើងចង់លេងអឺរ៉ុបយើងចុចខាងលើហ្នឹងបងប្អូនអាហ្នឹងលេងអឺរ៉ុបនេះចុចខាងលើនេះមកអាហ្នឹងលេងខាងប៉ែកខាងអឺរ៉ុបចឹងណាហើយអានេះគេឲ្យរើស league បងប្អូនណាហើយយើងចេះស្រឡាញ់ league អីចឹងណាយើងលេងនៅ league ណាហើយយើងស្រឡាញ់ league ណាយើងដាក់ league ហ្នឹងមកខ្ញុំស្រឡាញ់អង់គ្លេសដាក់ league អង់គ្លេសមកហើយឥឡូវចូលមកដល់នេះគេឲ្យរើសក្រុមចឹងបងប្អូនក្រុមខ្ញុំយកក្រុមនេះបងប្អូនយកក្រុមណាយកទៅតាមចិត្តស្រឡាញ់បងប្អូនណានេះឥឡូវយើងមើលការ highlight របស់គេបន្តិចសិនយើងចូលមកដល់មើលការ highlight គេអេមតែម្ដងបងប្អូនអូលើកជាទាត់អីចឹងទៅបងប្អូនណាគេ highlight ឲ្យមើលនឹងការលេងអញ្ចឹងណាបងប្អូនពានរង្វាន់គេមកដល់អញ្ចឹងណាអូអេមតែម្ដងបងប្អូនណាអូមានអ្នកហូមានអ្នកអីចឹងអេមតែម្ដងបងប្អូនគេលាក់ highlight ឲ្យយើងមើលអញ្ចឹងណាបងប្អូនហើយចាំមើលតើចាំតិចទៀតខ្ញុំនឹងប្រាប់ពីរបៀបលេងយកមិនបានលេងបាន legend អញ្ចឹងណាវាមាននៅក្នុងនោះមានកាត់ highlight ហើយនឹងកាត់ legend អញ្ចឹងបងប្អូនកាត់ epic អញ្ចឹងណាហើយឥឡូវចេះចូលមកដល់នេះមកចូលមកកន្លែងនេះកីឡាករគេឲ្យលេងតាកីឡាករអញ្ចឹងទេបើសិនជាយើងមានលុយចាំយើងទិញទៅចាំខ្ញុំប្រាប់ឥឡូវនេះលុយរបស់យើងនេះបងប្អូនណាលុយរបស់យើងមានប៉ុណ្ណឹងហើយមានប៉ុណ្ណឹងឥឡូវយើងថាយើងចូលមកមើលកន្លែងនេះមកចូលមកមើលកន្លែងនេះនេះ កន្លែងនេះគឺមានការណែនាំរបស់គេអញ្ចឹងណាបងប្អូនណែនាំការលេងការអីចឹងណាហើយគេបើកលេងថ្ងៃ27ខែ8ហើយគេបញ្ចប់នៅវិញហ្នឹងថ្ងៃ3ខែ9 2026ម៉ោង8:59អញ្ចឹងណាហើយគេនឹងដកវិញអញ្ចឹងថ្ងៃ3ខែ9បងប្អូនណាគេនឹងដកវិញអញ្ចឹងហើយកន្លែងនេះដែរបងប្អូនកន្លែងរែងអញ្ចឹងណារែងយើងលេងដល់ណាយើងបានអីបានអីអញ្ចឹងណាហើយ3សែនយើងបានអី5សែនយើងបានអី1លានយើងបានអីអញ្ចឹងណាហើយគេដាក់នៅក្នុងនឹងអញ្ចឹងមានដាក់ up កីឡាករ up បែកជើង up អីអញ្ចឹងណាហើយនឹងមានកីឡាករ legend មួយរូបដែរបងប្អូននឹងកាត់ highlight នឹងកាត់ epic បងប្អូនជាពិសេសយើងផ្ដោតវីដេអូយើងនេះផ្ដោតនឹងយកកាត់ epic បងប្អូនរបៀបលេងយកកាត់ epic ហើយចូលមកដល់កន្លែងនេះដែរយើងចុចកន្លែងនេះមកយើងនឹងឃើញ rank របស់យើងហ្នឹងបងប្អូនចុចចូលកន្លែងហ្នឹងមកហើយយើងនឹងឃើញ rank របស់យើងនេះបងប្អូន rank យើងនេះយើងលេងមកយើងនឹងបានកាត់នៅក្នុងនេះវាមានយើងលេងដល់8លានបើសិនជាយើងលេងបាន8លានយើងបាននឹងទាំងអស់ហ្នឹង rank រង្វាន់ទាំងអស់ហ្នឹងគឺបានមកយើង8លានណាលេងបានមកយើងរង្វាន់ដូចមាននៅក្នុងមានប៊ូសមាន up ស្បែកជើងមានកដាប់ up កីឡាករ up អីចឹងណាហើយនឹងកាក់អីចឹងណា50អីចឹងទៅហើយ rank វាមានតែប៉ុណ្្នឹងអាលេង rank ហ្នឹងហើយវាមានកីឡាករកាត់ highlight មួយរូបចឹងនេះកាត់ highlight រូបនេះកីឡាករមួយនេះគឺកាត់ highlight បងប្អូនមិនមែនកីឡាករកាត់ epic ទេណាអាមួយទៀតបានកីឡាករកាត់ epic នៅក្នុងនឹងដែរតែនៅក្នុងមួយទៀតអានេះវាលេងជីរង្វាន់វាគឺវាបាននៅក្នុងហ្នឹងគឺបានទាំងអស់ហ្មងគឺ8លាន8លានគឺបានទាំងអស់អញ្ចឹងណា rank យើងឡើងបាន8លានយើងលេងទៅអាហ្នឹងលេងស្រួលស្រួលទេហើយអាហ្នឹង8លានតែបើកាត់ epic មិនមែនលេងអញ្ចឹងទេខ្ញុំនឹងប្រាប់កាត់ epic មួយទៀតអានេះកាត់ highlight ទេកាត់ epic ឥឡូវយើងចូលចេញទៅវិញសិនមកហ្នឹងហើយហើយឥឡូវយើងចូលមកមើលកន្លែងនេះវិញប្រាប់របៀបលេងតែម្ដងនេះនឹងលេងបានអីបានអីចឹងបងប្អូនអានេះបានកាត់ស្នេះមែនណាបងប្អូននេះអានេះបានកាត់បានកាត់ epic បងប្អូននេះកាត់ epic យើងផ្ដោតនឹងចង់បានកាត់ epic របៀបលេងវាណារបៀបលេងកាត់ epic វាខុសពីរបៀបលេងអាហ្នឹងចឹងវាស្តៀងស្តៀងតែគ្នាដូចតែគ្នាទៅបងប្អូនវាអត់មានខុសអីទេវាដូចតែគ្នាខុសគ្រាន់ថាយើងឆ្ងល់បន្តិចតួចចឹងណាយើងមិនយល់ការលេងរបស់គេចឹងណាឥឡូវខ្ញុំមកបញ្យល់ការលេងតែម្ដងទៅនេះកាត់ epic បងប្អូនណាកាត់ epic តែម្ដងបងប្អូនណាកាត់ epic កាត់ aim ណាបងប្អូនណាហើយបើសិនជាយើងបើនិយាយរឿងលបឿនវិញអេមតែម្ដងកីឡាករនេះបងប្អូនលបឿនលឿនតែម្ដងកីឡាករនេះលបឿនលឿនណាបងប្អូនតែគ្រាន់តែថាអន់បន្តិចបងប្អូននិយាយថាអន់ស្នេះណា។ មើលលបឿនវាបងប្អូនមើលសិនចូលមកមើលសិនមើលលបឿនសិនបងប្អូនលបឿនវាមែនបងប្អូនម៉ែអើយដាក់គ្រូដាក់អីទៀតមកអែមអាប់អីកប់តែម្ដងបងប្អូនណាដាក់គ្រូអីទៅកប់តែម្ដងហើយតោះតែ stamina វារៀងយឺតបន្តិចបងប្អូនណារៀង stamina វាចប់ហើយបងប្អូនអើយលេងឆាប់ហត់បងប្អូនហើយឥឡូវខ្ញុំបានប្រាប់នេះតែម្ដងទេបងប្អូនណាប្រាប់ពីរបៀបលេងយកកីឡាករ Legend កាត់ Epic នឹងតែម្ដងទៅបើអ្នកលេងត្រូវតែមាន rank ឲ្យក្រោម1លានបងប្អូនណា1លាននឹងទទួលបានកាត Epic មិញកីឡាករកាត Epic មិញហ្នឹងបងប្អូនណាហើយឲ្យតែយើងក្រោម1លានគឺទទួលបានហើយបងប្អូនខំលេងឲ្យតែក្រោម1លាននឹងយើងទទួលបានហើយកាត Epic ឥឡូវយើងចូលមកលេងប្រាប់របៀបលេងបន្តិចទៀតបងប្អូនណាឥឡូវយើងចូលមកកន្លែងនេះដើម្បីទិញកីឡាករបងប្អូនណាយើងយកលុយកាក់របស់យើងនេះទិញកីឡាករអញ្ចឹងណាទិញកីឡាករដើម្បីចូលលេងកុំឲ្យវាឆាប់ហត់អញ្ចឹងណាបើយើងលេង bot វាឆាប់ហត់តែយើងទិញកីឡាករយើងជ្រើសរើសមកយើងស្រឡាញ់កីឡាករអីយើងទិញកីឡាករហ្នឹងមកតម្លៃដែលធូរថ្លៃល្មមដែលវាមាន stamina និយាយថាវាលេងមិនសូវចេះហត់អីចឹងណាបងប្អូនវាលេងមិនសូវចេះហត់ចេះអីចឹងយើងយកវាមកលេងមកបងប្អូននឹងល្អហើយព្រោះភាគច្រើនលេងវគ្គហ្នឹងគឺកីឡាករទាំងអស់អត់មាន up អីទេបងប្អូនណាគឺលេងស៊ីនស៊ីនតែម្ដងបងប្អូនអត់មាន up ទេកីឡាករហើយឥឡូវយើងចូលទិញគ្រូនេះគឺគ្រូបងប្អូនណាយើងទិញគ្រូមកខ្ញុំទិញគ្រូមួយដើម្បីចូលលេងហើយកន្លែងនេះមានកីឡាករ bot បើបងប្អូនចង់ទិញក៏ទិញទៅមានកាក់យើងក៏ទិញទៅកីឡាករ bot បើយើងចង់បានកាក់តម្លៃដែលធូរថ្លៃគឺកីឡាករ bot នេះបងប្អូនធូរថ្លៃហើយអានេះគ្រូ bot ដែរបងប្អូនណាបើយើងចង់ទិញក៏ទិញទៅមិនចាំទិញគ្រូល្អក៏បានទិញគ្រូ bot ក៏បានដែរបងប្អូនអញ្ចឹងណាអាហ្នឹងកន្លែងហ្នឹងណាហើយឥឡូវយើងចេញទៅវិញសិនបងប្អូនហើយឥឡូវយើងដឹងតែរបៀបលេងហើយបងប្អូនមានតែប៉ុណ្្នឹងឯងបងប្អូន។